វិញនិយាយទៅខាងប្រព័ន្ធយើងនឹងបន្តការប្រវត្តិសុវត្ថិភាពប្រព័ន្ធសុវត្ថិភាពនឹងរហូតបងឧទាហរណ៍ថាយើងមាន biometric authentication យើងមានឥឡូវហ្នឹងយើងមាន Face ID យើងមានអីចឹងណាប៉ុន្តែ Face ID ដែលគាត់ប្រើប្រាស់ហ្នឹងវាគ្រាន់តែជា layer មួយទេបាទ layer មួយរបស់ប្រព័ន្ធសុវត្ថិភាពទេអញ្ចឹងពី Face ID ហ្នឹងគឺយើងមានគេហៅថា liveness check ឬក៏អីចឹងទៅបាទដើម្បីឲ្យបញ្ជាក់ថានេះពិតជាអតិជននិងអ្នកប្រើប្រាស់ពិតប្រាកដបាទហើយឥឡូវហ្នឹងជនឆបោកហ្នឹងក៏ឬក៏ hacker ហ្នឹងក៏គាត់មានថា technology move កាន់តែប៉ះគាត់ហ្នឹងក៏ដូចគ្នាគាត់ប្រើ technology ដែរអញ្ចឹងគាត់មាន deep fake ចឹងទៅ deep fake មានថាគាត់បង្កើតវីដេអូ AI ឬអីហ្នឹងដាក់ដើម្បីឲ្យផាសអា live នេះទៀតអញ្ចឹងយើងត្រូវមានប្រព័ន្ធបច្ចេកវិទ្យាមួយទៀតដើម្បីទប់ស្កាត់អាកន្លែងហ្នឹងបាទទោះគាត់ធ្វើអញ្ចឹងមកគាត់ក៏យើងត្រូវតែ detect ថាអាហ្នឹងមិនមែនមនុស្សទេហ្នឹងរបៀបដូចថាគាត់ក៏ថតវីដេអូឬក៏ប្រព័ន្ធ AI ដើម្បីបង្កើតអាហ្នឹងដើម្បីឲ្យ bypass បាទអញ្ចឹងយើងមាន layer ច្រើនបងដើម្បីបញ្ជាក់ថានេះពិតជាអតិជនបន្ទាប់ពីហ្នឹងមកវាមានកូដយើងប្រើស្នាមមេដៃឬអីរបស់គាត់បន្តទៀតដើម្បីទៅលើ transaction ហើយ transaction តម្លៃទៀតឥឡូវខាងធនាគារជាតិក៏គាត់ចេញច្បាប់ច្បាប់ថ្មីគេហៅ TCRMG ហ្នឹង Technology Cyber Risk Management Guideline ហ្នឹងឲ្យផ្សាយធនាគារទាំងអស់ហ្នឹងអនុវត្តតែអានេះជាពង្រឹងមានថាពង្រឹងផ្នែកច្បាប់ប្រព័ន្ធរបស់យើងហ្នឹងឧទាហរណ៍ថា transaction limit គេថា transfer ឥឡូវ transfer អាចំនួនទូចទូចអត់អត់អីទេបាទមិនបាច់មិនបាច់ប្រើអឺអឺគេហៅ multi factor ទេឥឡូវយើងត្រូវថាដាក់បន្ថែមទៀតថាអូគាត់បើទៅគាត់ transfer amount ធំឧទាហរណ៍ថាយើងចាប់ពី100ដុល្លារឡើងឧទាហរណ៍ប៉ុន្តែអ្នកប្រើប្រាស់ក៏គាត់អាចកំណត់បានដែរនៅក្នុងការ setting បាទ transaction ណាគាត់ផ្ទេគាត់ចង់ set 100ចំពោះគាត់ចំពោះយើងយើងគិតថាអត់ច្រើនតែពួកគាត់ច្រើនអញ្ចឹងគាត់ថាអីខ្ញុំអត់ set 100ទេខ្ញុំដាក់50ខ្ញុំដាក់30ខ្ញុំដាក់10គាត់ចង់ដាក់មិនចែកតែគាត់ទៅគាត់ចង់ដាក់ password ក្នុងពីរបេតង់អីចែកគាត់ទៅបាទអញ្ចឹងគឺប្រព័ន្ធធនាគារចល័តហ្នឹងគឺមានអញ្ចឹងវាមាន feature ហ្នឹងដើម្បីជួយគាត់ធ្វើអញ្ចឹងបានបាទបាទមិនគាត់វិសាលភាពគាត់ចេះដឹងច្រើនទេចំណុចហ្នឹងអាហ្នឹងអញ្ចឹងមានថានៅពេលដែលយើងអភិវឌ្ឍប្រព័ន្ធមកយើងត្រូវមានជាការណែនាំណែនាំហ្នឹងជាវីដេអូខ្លីហើយយើងធ្វើកុំឲ្យពិបាកអញ្ចឹងនិយាយបើយើងធ្វើសាំញ៉ាំពេកអតិជនក៏គាត់ឃើញសាំញ៉ាំក៏គាត់អត់ប្រើដែរបាទអញ្ចឹងអាហ្នឹងនៅអា setting ហ្នឹងអត់ពិបាកទេចូលទៅគាត់គ្រាន់តែចុចចុចចុច enable មានថាគ្រាន់ចុចលើអាហ្នឹងទៅវាវា tick ហ្នឹងវារុញអញ្ចឹងទៅបាទហើយហើយ amount ហ្នឹងទៀតគាត់គ្រាន់តែសេរីមូសចុះមូសឡើងហ្នឹងអាចបានអញ្ចឹងអឺខ្ញុំគិតថាអ្នកអត់ធ្លាប់ប្រើក៏គាត់អាចអាចអាចយល់ពីអាការ setting ហ្នឹងបាទ។